អត់ខ្ញុំចេះជិះអត់ឥឡូវនេះខ្ញុំចង់បង្ហោះម៉ូតូមួយបើឲ្យអត់ឆ្កេះខ្ញុំមកចាប់1 2 3ហឹប ណែតាក់តាក់តាក់កូនកុំកុំហោះម៉ូតូចឹងពុកខ្លាចមើលមុខមើលមុខ មិនមែនថោកទេគឺគេនិយមមកថ្មី តាក់មើលមុខមើលមុខមើលមុខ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 ទៀតមុខ ខ្ញុំចង់ទិញម៉ូតូខ្ញុំចង់ទិញម៉ូតូខ្ញុំចង់ទិញម៉ូតូខ្ញុំអត្តៈហ្នឹងណាចង់ទិញម៉ូតូហើយគេជិះលយលយចង់ទិញជិះមកអួតគេដែរហ្នឹងណាពុកអើយពុកមកទេអត់ខ្ញុំមានរឿងមួយចង់និយាយមើលចូលទៅក្នុងផ្ទះមកពុកធ្វើអីបានហៅលឺចឹង លឺសំឡេងល្វើយល្វើយដូចកុនតាក់ហាវ សួស្តីពុកពុកកំពុងតែធ្វើអីហ្នឹង អូពុកអត់ធ្វើអីផងពុកអង្គុយលេងហើយកូនឯងហៅពុកមានការអីមែនមុខកូនឯងហ្នឹងដឹងតែមានការអីហ្មងបានហៅពុកហ្នឹង បាទពុកកូនចង់សុំពុកទិញម៉ូតូមួយ ហើយកូនចង់ទិញម៉ូតូកូនចង់ទិញម៉ូតូទៅណាវិញជិះទៅណាវិញ ដោយសារតែកូនឥឡូវយ៉ាងធំដែរហើយណាមួយកង់ដែលពុកទិញឲ្យកាលមុនហ្នឹងជិះទៅវាញាក់ធ្លាក់ច្រវាក់ញាក់ធ្លាក់ច្រវាក់ហើយចុកដៃចុកជើងឥឡូវកូនធំហើយកូនអាចជិះម៉ូតូបានហើយកូនចង់សុំពុកទិញម៉ូតូមួយ OK ណាពុក អឺកូននិយាយចឹងក៏ត្រូវដែរឥឡូវចាំពុកជូនកូនទៅទិញហើយកូនចង់ទិញម៉ូតូមកអីដែរ កូនចង់ទិញម៉ូតូណាដែលជិះទៅវាហោះណា តោះចាំពុកជូនកូនទៅទិញតែគ្មានម៉ូតូណាជិះទៅដែលហោះទេកូនគឺនៅលើដីដូចតែគ្នាហ្នឹង វ៉ាវ Dada Store Motorcycle and Repair អូយម៉ូតូច្រើនណាស់នេះតោះពុកយើងចូលទៅក្នុងហាងដើម្បីទិញម៉ូតូវ៉ាវម៉ូតូពុកខ្ញុំស្រឡាញ់ម៉ូតូមួយនេះស្អាតខ្ញុំយកម៉ូតូមួយហ្នឹងហើយអញ្ចឹងកូនយកណាពុក OK កូនម៉ូតូហ្នឹងក៏ស្អាតដែរកូនឯងយកយកទៅចាំពុកទៅអឺបង់លុយឲ្យ វ៉ាវអរគុណពុកអរគុណធំធំពុកអោបខ្ញុំមកចាប់ខ្ញុំទៅណា OK កូនពុកអបចប់ហើយ ពុកលឿនអត់ពុកហើយអត់ខ្ញុំចេះជិះអត់ឥឡូវនេះខ្ញុំចង់បង្ហោះម៉ូតូមួយបើឲ្យអត់ឆ្កេះខ្ញុំមកចាប់1 2 3ហឹប ណែតាក់តាក់តាក់កូនកុំកុំហោះម៉ូតូចឹងពុកខ្លាចមើលមុខមើលមុខ ពុកកូនបង្ហោះម៉ូតូជិះតែកង់មួយចឹងមិនស្ទៀវទុកកង់មុខកុំឲ្យសឹកកាឡាជិះម៉ូតូទៅសាថ្មីឃើញស្រីស្រីពាក់ឲ្យផើមមិនមែនថោកទេគឺគេនិយមមកថ្មី មើលមុខមើលមុខមើលមុខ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 ទៀតមុខ ចាប់តកាហើយសម្ផោតម៉ូតូថ្មីអើអើឯងនៅណាអើឯងនៅណា ឪនៅនេះកូនឪនៅនេះឃើញអត់ពុកប្រាប់ថាកុំឲ្យប្រហោះម៉ូតូឥឡូវដេកពេទ្យហើយយប់នេះ